บ่าเรื่องเสมอ je suis Bernard ខ្ញុំមានឈ្មោះថា Bernard ឬក៏ខ្ញុំគឺជា Bernard j'habite à Paris ខ្ញុំរស់នៅឯទីក្រុង Paris en France អង់គ្លេសប្រែថានៃប្រទេសបារាំង je suis italien ខ្ញុំជាជនជាតិអ៊ីតាលី je suis né à Rome ខ្ញុំកើតណា je suis né ប្រែខ្ញុំកើតដាក់ថ្នាក់អាហ្គោមនៅទីក្រុងរ៉ូម je suis étudiant ខ្ញុំជានិស្សិត j'ai 15 ans ខ្ញុំមានអាយុ15ឆ្នាំ mon anniversaire យើងភ្ជាប់មក mon na an an mon anniversaire c'est le 3 avril ខ្ញុំថ្ងៃខួបកំណើតថ្ងៃខួបកំណើតរបស់ខ្ញុំគឺ c'est le 3 avril នៅថ្ងៃទី3ខែមេសា j'aime l'opéra ខ្ញុំចូលចិត្តល្ខោន et le sport ហើយនឹងចូលចិត្តលេងកីឡាបាទ je joue au tennis ខ្ញុំលេងវាយសីបាទសំដៅខ្ញុំចូលចិត្តលេងវាយកូនបាល់ je joue au tennis ខ្ញុំលេងវាយកូនបាល់Chaque jour, roal thngai, Jacques. Je joue au tennis. Khnyom leng vie kon bal. Chaque jour, roal thngai, Jacques, pra ta roal thngai. J'ai une sœur et deux frères. Khnyom mien bong srei mneak hai nang bong bon pro pi neak. J'ai un chien ខ្ញុំមានឆ្កែមួយក្បាល il s'appelle Martin គាត់មានឈ្មោះថា Martin ឈ្មោះបកគេទេ et il est ជាប់មក il est très intelligent ហើយគាត់នោះគឺមានភាពឆ្លាតវៃណាបាទមួយទៀត je suis Bernard j'habite à Paris ខ្ញុំគឺ Bernardខ្ញុំរស់នៅទីក្រុង Paris en France នៅប្រទេសបារាំង je suis italien ខ្ញុំជាជនជាតិអ៊ីតាលី je suis né à Rome ខ្ញុំរស់នៅឯទីក្រុង Rome je suis étudiant ខ្ញុំជានិស្សិត j'ai 15 ans ខ្ញុំមានអាយុ15ឆ្នាំ mon anniversaire c'est le 3 avril ថ្ងៃខួបកំណើតរបស់ខ្ញុំគឺនៅថ្ងៃទី3ខែមេសា j'aime l'opéra ខ្ញុំជាចិត្តខោន et le sport ហើយនឹងចិត្តលេងកីឡាJe joue au tennis, ខ្ញុំលេងវាយកូនបាល់ chaque jour, រាល់ថ្ងៃ. J'ai une sœur, ខ្ញុំមានអូនស្រីម្នាក់ឬក៏បងស្រីម្នាក់ទាំងទៅ. Et des frères, ហើយនឹងបងប្អូនប្រុសពីរនាក់. J'ai un chien, ខ្ញុំមានសត្វឆ្កែមួយក្បាល់ il s'appelle Martin, វាមានឈ្មោះថា Martin. Et il est intelligent. អានឹងមានថាឥឡូវចំនួនសត្វឆ្កែណាគាត់ឬក៏វាមានឈ្មោះថាម៉ាតាំងហើយវាឆ្លាតណាស់មានឆ្កែហ្នឹងគឺឆ្លាតបាទសូមអរគុណហើយចុងក្រោយគឺជាចុងក្រោយខ្ញុំសូមជម្រាបលាចំពោះការតាមដានការទស្សនាបាទសូមអរគុណបាទ